ថ្ងៃនេះខ្ញុំចង់ចែករំលែកសម្រាប់ពួកយើងដែលជាក្មេងៗឲ្យយល់ដឹងអំពីបញ្ហាស្ត្រីបញ្ហាសុខភាពអញ្ចឹងណាអញ្ចឹងយើងក្នុងនាមយើងជាក្មេងៗយើងត្រូវតែប្រយ័ត្នប្រយែងសុខភាពពីអាយុឥឡូវទៅបើយុថាចាស់ហើយមិនបាច់ស្ដាប់ក៏បានដែរនិយាយថាវាហួសពេលទៅហើយអូនបានព័ត៌មានមកពីណាខាងភូមិឃុំខាងនោះឃុំដបងដបខ្ពស់ចាស់អញ្ចឹងទៅតោះណាម៉ៃខ្ញុំចាប់អារម្មណ៍ម៉ៃមែនតើដោយសារម៉ៃមនុស្សស្អាតហើយមាននិស័យអញ្ចឹងសម្រាប់ម៉ៃមួយបើខ្ញុំដឹងខ្លួនខ្ញុំហើយថាខ្ញុំនឹងយ៉ាងម៉េចជាមួយអាម៉ៃទៅតើសុខភាពបញ្ហាបន្តពូជបញ្ហាយកកូនយ៉ាអ៊ំនេះក៏នៅយកកូនបានដែរមួយឯងក្រានដូចគ្នាណាសុខភាពយើងប្រយ័ត្នណាពីអាយុ30ឆ្នាំជាងទៅនឹងគឺយើងត្រូវតែប្រយ័ត្នប្រយែងទៅលើសុខភាពយើងការពារមុនរហូតដល់ចាស់ទៅយើងរឹងមាំតែម្ដងអញ្ចឹងណាអូនទាំងពីរអញ្ចឹងដែរយើងស្រីយើងខ្សោយណាយើងញ៉ាំអីមានរបបអាហារត្រឹមត្រូវអញ្ចឹងណាមួយទៀតអូនកាត់តិចណានិយាយថាការរស់នៅជាក់ស្ដែងអញ្ចឹងណារឿងគ្រួសារមានរឿងអីចាស់ទុំខ្ញុំចាស់ទុំទៅខ្ញុំសូមខ្ញុំបាទវេទិកានេះវេទិកាខ្ញុំអញ្ចឹងសូមស្ដាប់ខ្ញុំហត់ហើយមែនតើអញ្ចឹងអូនឯងហៅអ៊ំមកទៅអីអញងឹបមកម៉ោង4ថាគលោដឹងចំណេះដឹងវិភូមិឃុំគេអើយមកឲ្យបានច្រើនច្រើនគ្នាទេវាថត់ទេឃើញការជុំច្រើនប៉ុន្តែអ្វីដែលខ្ញុំបដោតនឹងចង់បានយោបល់បងប្អូនវិញឥឡូវបងប្អូនមានយោបល់យ៉ាងម៉េចដែរទៅតោងបញ្ហាសុខភាពថ្ងៃអូនឯងមានអីនិយាយទេទៅសុខភាពអញ្ចឹងណាគេបដោតទៅលើបញ្ហារបស់ស្ត្រីអ៊ំខ្ញុំសុំបានទេមកពីណាក៏មកណាកុំអ៊ំមកកុំមកគាត់ខាងនៅភូមិហ្នឹងដែរហ្នឹងចាស់ទុំក្នុងភូមិហ្នឹងចាស់ឲ្យយកមកធ្វើទៅអីយើងមកមានបញ្ហាតាមផ្លូវពងប្រជុំដួលឬក៏មានបញ្ហាអីហើយណាមួយចំណាស់ហ្នឹងហើយគាត់មិនបាច់ចូលរួមទេខ្ញុំគិតថាខ្ញុំធ្វើដើម្បីក្មេងៗនេះដើម្បីឲ្យដឹងនោះអូអូជួយលើកស្បែកមកជួយលើកហ្នឹងអុយខ្ញុំមិនទៅខាខាខាមនុស្សខ្ចលកោរឹងស្គាមដួលចឹងហើយជួយតែគេមកពូកំចោលពូអាចចូលមកថប់ចោលទៅស្អីគេឆ្កួតឯងនឹងចាស់ចាស់គេរឹងមើលអាចចូលមកវល់មុខពីរនាក់ទៀតទៅមិនទៅចង់ឲ្យថាចេះឲ្យវាទៅឲ្យឆ្ងាយក៏មកជំនាញគ្នាពេកវាថប់ចោលពេកនៅតែម្នាក់បានហើយងើបចេញអស់មើលមកទុកអត់ទេទៅចេញដល់ដៃហ៎អាកានេះបច្រកតែចូលតែទៅចូលអោនអោនមកមកចេះតែកុំចូលពូគេធ្វើការពូខ្ញុំធ្វើការពូអើបែរធ្វើការពូអើបែរធ្វើការឆ្មៃអស់មកនឹងធ្វើម៉េចចូលក្នុងមាត់ទៅចូលក្នុងមាត់ទៅហ៎ញ៉ៃដាក់ច្រកចូលមាត់ហ៎លេអីលើហ៎អាចដាក់ឆ្លាំងឆ្លោឆ្លាំងពូថាសុំថាសុំថាគាត់ថាថាពូបើមកអំពើតូចពូទៅអូឃើញទេតែអ៊ំនឹងខ្លួនដែរទៅមានអីខាងទេបែកុំទៅជឿអារិចក្រូចឆ្មៃទៅខ្មុំទៅទៅគាត់ទៅពេតទៅគឺឲ្យធំយើងពេតមកអំពើទុកច្រើនណាហើយបើអានអញជួយនោះមកឲ្យនេះឆ្លន់ឆ្លោច្រឡប់ទៅក៏បានយើងជួយតួហ្នឹងដឹងហើយឥឡូវយើងបានជួយហើយទៅគ្រូបឋមនិយាយតយហើយយកទៅពេទ្យក៏រស់ហើយសំខាន់ឥឡូវយើងពិភាក្សាពីបញ្ហាចំណេះដឹងដែលយើងមកប្រជុំឯហ្នឹងបាននេះខ្លះបានខ្យល់កោមិញហ្នឹងជួលមួយហ៎អើពូគាត់ដូចមើលចាំងភ្នែកគាត់ហ្នឹងមើលធ្វើចាំងសម្រាមរំខានវាប៉ះពាល់អារម្មណ៍ពួកវាគាត់ចាស់ដឹងផងបាទណាអាហ្នឹងបើមានម៉ែអ៊ូចាស់ទេអត់ដឹងមើលមានម៉ែអ៊ូចាស់វាដឹងហើយអញ្ចឹងមានវាកើតមកពីកូនវាដឹងហើយពីមនុស្សរឿងមិនចេញចប់សោះរឿងមានខំមានត្រូវថ្ងៃនេះយល់ខ្ញុំមកនេះគោរពកិច្ចទេដោយសារតាមពិតទៅអាការស្រឡាញ់គ្នានេះយើងយកគ្នាការហៅការក៏បានដែរប៉ុន្តែអាការចូលសួរចូលនាំនេះគាត់គោរពកិច្ចទេហើយបានត្រូវនិយាយចឹងបាទហើយអត់និយាយចឹងបានទេទលៀមទលាប់បរមបរានគេមិនមកម្នាក់ពីរនាក់អញ្ចឹងទេបាទត្រូវមានគេមកមានគ្នាចាស់ទុំក្មេងខ្មាំងអីញាតិមិត្តចិត្តខាងដឹងលឺឲ្យបានច្រើនកកកនោះមិនមែនចេះតែមកស្ងាត់ស្ងាត់ដូចខ្វោចអញ្ចឹងទេអត់ទេជាងថាមនុស្សស្រឡាញ់គ្នាណាអញ្ចឹងខ្ញុំស្រឡាញ់ជាមួយអាម៉ៃនេះវាច្រើនឆ្នាំដែរហើយអញ្ចឹងណាឥឡូវខ្ញុំចង់មកការនេះគឺខ្ញុំនឹកអាមិនការកងយកគ្នាដែរទេហេចុះស្ដីដំណឹងខ្ញុំធ្វើណាដឹងគាត់ថាធ្វើគោរពកិច្ចទេឥឡូវខ្ញុំមកនេះខ្ញុំអត់មានបងប្អូនមកអីខ្ញុំណាមកទេខ្ញុំហៅម៉ែធွာចាយលក់បញ្ជូនេះកុំធ្វើ
จังกามวยแต่มูเกี่ยมได้ปรมปรามสังกัดอะไรจำไงกาจำหากามาอันนี้ก็โตสู้ธรรมดาวนกาลากูจ้าจ้ามาบ้านนะยมแต่บัดตับตีบายตีตึกติ๊กติ๊กสปีทน้ำสปีไอมารอตึกกอดเลือดน้ำก็บ้านนะจังดิจูนกาไปเมนจังอัดดังปีระเบียบระบอบอัดพิการใหญ่เตะจ่าตุ้มก็มากกว่าดังให้เราไปหาจ่าจ่าในมาให้ดังได้สกอร์นั่งอะไรเราปังกว่าตั้งปังกว่าตั้งปังปังเรายอมมาเตะกอดปีมุนมาเหมือนดังสกอร์เธอไอปีมุนมากอดเต็มใจมีกุ๊กกุ๊กกอดสอบเจ้าลูกชอบตันด้วยกอดทรัพย์จุนโดเครื่องเงี้ยนั่นก็ยังเหมือนสกอร์กอดให้หายมาเธอเมย์บาร์ช่องใหม่ก็เขาเครดิตช่องได้แต่เอาเบอร์ใหญ่จังไรตาเต็มไปอะโลปูช่วยปูเธอคุยเต้ปูวันนั้นจะอ่านปูอมทกี้ทกี้ขโมยช่วยตรำตรายปูช่วยมวยตะตะน่าก็ได้สู้ตะน่าเอาสู้กี่ตะน่าไอ้กดดังไอ้ตาทำเมาช่วยช่วยไอ้ตังเต้ดังเต้ตัวโดนตาดังลือเต้เวียเขาจะกองไอ้กับเมาโกนวิชื่อไม่วิชื่อเวียมดังไอ้นี่เวียเมาดอนน้าอย่ามาดังของไอ้โดนตาเนี่ยตัวจังได้ไปยกไอ้ทุกสมบัติในโรซีเมียนบ้านอ๋อได้เนื้อแต่ครอบ่าเรื่องเขากัดลื้อนะอันนั้นจังไหนไปเลยเตะได้โจ้โอ้ยยัยเตะหัดตะคลังแรงอะไรให้ลูกอ้ายลูกบังยัยเตะซ้อมมาโจ้ไอจูแม่ออนเอ้ยมาเดี๋ยวมาจำมาไงเนี่ยแม่ออนเดี๋ยวเอาลุยกอดท่านนะจำเพลิดจังบ้องจำเพลิดอัดไอ้อัดไอ้จังชี้สายบ้องเพลิดกันทีให้มาอัดไอ้มันจะเป็นกรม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 เจสุวะคนจักจะเพลงบวงสรวงบานชาตัวตะบ้านําไม่คือผู้คนนายคนผู้บ้านชื่อโดนการทําบ้านโดนอรุกอระณตาทารสานภูมิประกอบธรณีสัจกรงปลีปุสนกาบารมีทารสานปรึกปรัยพโนตาตวดตาลวดตาลีคนจ้าជាបិទថ្ងៃណាតានាយមានមន់ស្ងោផ្លែឈើដើម្បីឲ្យធូបបួងសួងឲ្យកូនចៅបានជាសះស្បើយបាទឥឡូវខ្ញុំនិយាយឲ្យភ្លេងនេះខ្ញុំចាស់ចាស់ឲ្យដូនតាខ្ញុំមិនអត់មានទេវតាចុះទេអត់មានទេអត់មានទទួលទេបាទអញ្ចឹងឲ្យធ្លាប់ភ្លេងលឺធ្លាប់ភ្លេងអញ្ចឹងកូនចៅមកបើយកសពប្រាប់កូនចៅមកបាទមិនឲ្យនេះកូនចាប់ពូឲ្យឲ្យឃើញមកចាប់ពូតែអាគឿនអូស្គាល់មែនអញតែញ៉ាំឈ្មោះអញាកាអូតាមែនតាមែនមានកូនចៅខុសកងម្លងកាត់មេបាអញពើមណាស់អត់ដឹងអីរឿងអីតាទួតរឿងអីមេបាអីគេខ្ញុំមិនដឹងទេបងអូនឯងមានអាយុគ្នាមានអាយុគ្នាខ្ញុំកូនចៅគេថាប្រុសប្រុសមានយកគ្នាណាខ្ញុំកើតទេកូនពូឯងហាអាណាមួយឯងមិនសួរវាមកអាក្រានឥឡូវពូឯងមិនអាស្លាញ់គ្នានឹងអើយអើយអានេះបងប្អូនត្រូវមើលបកកើតហ្នឹងហើយបងប្អូនឯងអាក្រានហ្នឹងឯងពូជអាណាមិនយកមិនយកអាពូជថោកហ្នឹងអាថោកទៀតទេហ៎ពូឲ្យខ្លួនធ្វើមកហើយឯងត្រូវរៀបចំឲ្យអញរៀបបាច់បាទបាទបាទតាខ្លែងជួយ7មុខលុយ70000ត្រូវតែមកតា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 ត្រូវតែមកដាក់លុយដាក់អីមកឥឡូវទេលោកតាតាទួតឲ្យអ្នកកូនចៅនឹងចាស់ទួតឲ្យអ្នកកូនចៅឲ្យតែរៀបចំមកអញមកកូនចៅអត់ដឹងថាវាធ្វើអំពើថោកទៀតខុសប្រពៃនេះចឹងទេវាថោកទៀតណាឈឺម៉ែអូគេបើកូនឯងស្រួលមកបងឯងស្រួលមកកូនចៅទៅខុសតែចាំជូនកូនឲ្យតែចាំជូនណាលោកតាសែនចាំជួយអញឯងកូនឯងជួយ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 អត់ជួយអូមិនអូអូអូមកចាអូអូអូមកអូមកនឹងគាត់ឈ្មោះអីបងឯងឈ្មោះអីគេបងហ៎បងឈ្មោះអីគេមកមកណាខ្ញុំអត់ដឹងក៏ដឹកគុណមកហ្នឹងឥឡូវមិញឃើញបារមីមិញតាខ្ញុំឈ្មោះអាញាការចូលមកឯងនេះបងឯងពោះបើកបោះខ្ញុំអត់ដឹងសោះនេះហប់ហើយបើកបោះក៏នៅកន្លែងគាត់ក៏នៅកន្លែងយើងពោះបើកបោះគ្រូចូលរូបមកហើយមិនប្រកាច់ពេញអត់ទេសាគាត់បានគាត់ជួយភ្លឺកុំអីមិនដឹងរកខុសត្រូវឯណាទេនេះអូលោកអាចារ្យខ្ញុំឈ្មោះបងហ្នឹងចាំកូនចៅទៀតចដូនមួយហើយលេបចូលហើយចេះអាធ្វើអាអោបពីនឹងកើតទៅដូនតាមើលក្មេងអាមើលក្មេងមើលប្អូនអាមើលកូនជ្រូកខុសហើយឲ្យឯងទៅបន្ទោសអត់មិនឥឡូវនេះកូនចៅទាំងអស់គ្នាបានរៀបចំគ្រប់អស់ហើយណាមានផ្លែឈើ7មុខហើយណាឥឡូវពលឹងពលះអានឹងចេញមិញឥឡូវនេះឃើញមែនកូនបានជីហើយដេកសម្រាប់ដេកហើយឡើងយំហើយជីហើយជីហើយនេះអូយកូនឲ្យកូនជីហើយជីហើយជីហើយឥឡូវនេះផ្លែឈើអូមកអីបានមើលយើងអ
យើងមើលទៅរៀបចំគ្រប់គ្រប់សំណែនអស់ហើយទៅហើយឈើគ្រប់ពេលមកប៉ុនបាយតាមើលលុយឯងដាក់ខ្វះលុយនេះលុយប្រហែល70,000 70,000ហើយរាប់មើលហើយដាក់ប៉ុន60,000អត់ចាំមិនបានហើយថោកហូនចឹងហើយមិនបានមើលងាយយើងខ្វះតែ10,000ទៅ70,000ទៀតតាខ្លួនអើយអូនតាអើយគុនតាសុំទោសឥឡូវផ្លែឈើអត់គ្រប់ទេតើទិញផ្លែឈើទិញផ្លែឈើមកស្រាប់ទៅទៅទៅហ្នឹងឥឡូវមកអាចចេញទៅទៅម៉ៃគេយើងគិតចលុយទៅឥឡូវថោក70,000 200,000 100,000ទៅយកមិនបានមិនបាយថា200,000លោកតាអើតាក៏ចង់បានផ្លែឈើ7មកដល់លុយ200,000លុយផ្សេងមកសួរគាត់មកឥឡូវសួរតាមើលទៅទៅទៅផ្លែឈើចេះមកឥឡូវលុយអីចេះមកចុះឥឡូវចេះកុំអកូនចែកខំម្ដងទៀតដាក់ផ្លែឈើគ្រប់7មកឲ្យលុយ70,000ត្រូវតាមសំណែនតាតាទូចង់បានហើយអូយមកជិះដាក់តែ200,000ទៅនឹងដូរសបចេញផងទាំងអស់មកគូហ្មងទៅចូលបានអត់តែខ្ញុំមិនអត់ចូលចូលពីមុនខ្ញុំប្រងជឿបើអញចាប់អារម្មណ៍បានឬដោះសបកកងតូនដោះសបកកងនេះឲ្យមិនគ្រូយើងមួលគ្រូឲ្យមកមកបាយខ្ញុំពុកអត់មានទុកឲ្យមកបន្លំអាស្រួលបាយស្រួលខ្ញុំនេះខ្ញុំញ៉ាំនេះមុតសាហេគាត់ទៅខ្ញុំសាមើលមិនឡើងមិនអីស្រួលហាអាយចូលឬមិនចូលគួយស្វាយទៅចូលទេគួយសុញគួយគួសុញច្បាស់គួយចុះគួយឲ្យមកពីខាងឲ្យចូលមកមិនចូលមិនអត់មិនចូលណាអត់ធ្វើមិនចូលមិនធ្វើចូលមកឲ្យធុំផ្លាញ់គុំបាន់សិនផ្លាញ់ធុំបើមើលបើមិនមែនចូលមិនមកបន្លំយកលុយខ្ញុំមិនមកចង់ប្រមិចបើព្រីបើព្រឺមែនវាខ្វះលុយដូរវក់កង់តោហ្នឹងហើយខ្ញុំលោពេកទៅទៅទៅសុខទៅខ្មួយទៅបិទអត់កើតទេថាហើយយកបន់មានជានេះគ្នាឡើងទុនខ្លួនហ្នឹងទៅយាឡើងបានបន់ព្រេនសែនព្រេនអស់ហើយឡើងឡើងឡើងអ្នកខ្លួនប៉ណ្ណឹងបាយខ្ញុំញ៉ែញ៉ៃញ៉ៃញ៉ៃមកយកកូនទៅប៉ែតទៅប៉ែតម៉ៃទៅប៉ែតអូយកើតទេឯងពីរឹងមានរឿងជាមួយអញហ្នឹងចាំមើលមកទៅប៉ែតតាមើលមកម៉ែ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 អ